បាទសួស្តីបងប្អូនបាទនេះជាដើមមីងមៀងបាទដើមមីងមៀងដូចខ្ញុំបានជម្រាបប្រាប់បងប្អូនពីពីវីដេអូមុនមុនណាបាទអញ្ចឹងបើសិនជាបងប្អូនអត់ស្គាល់បាទបងប្អូនអាចមើលវីដេអូនេះហើយចំណាំទុកបាទដើមមីងមៀងនេះវាមានអត្ថប្រយោជន៍បាទជាប្រភេទឱសថបុរាណបាទឱសថបុរាណគឺវាកប់ជំងឺច្រើនមុខដែរបាទអញ្ចឹងវីដេអូនេះគឺខ្ញុំអត់បានរៀបរាប់អំពីបាទប្រើត្រូវនឹងជំងឺអីទេបាទខ្ញុំចង់អឺថតបង្ហាញដើម្បីឲ្យបងប្អូនស្គាល់រូបរាងឱសថមួយប្រភេទនេះបាទគឺឈ្មោះដើមមីងមៀងណាបាទអានេះឈាមសស៊ីឈាមក្រហមក៏វាត្រូវដែរបងប្អូនបាទអញ្ចឹងរូបមន្តនេះវាមិនមែនតែវាមួយនេះទេមានរុក្ខជាតិដតីដតីទៀតផ្សំចូលគ្នាណាបងប្អូនបាទបើសិនជាបងប្អូនអឺចង់លម្អិតបងប្អូនអាចចូលទៅមើលនៅក្នុង page បាទខ្ញុំបានផុសជាច្រើនវីដេអូដែរហើយតាក់ទងទៅនឹងដើមមីងមៀងនេះណាបាទដើមមីងមៀងនេះគឺខ្ញុំបានអឺថតពីវីដេអូមុនបាទប្រាប់បងប្អូនច្រើនដែរអញ្ចឹងគឺថ្ងៃនេះគឺខ្ញុំដែរជួបមួយដើមនេះគឺវារៀងតូចដែរទេបងប្អូនហើយគ្រាន់តែថតឲ្យបងប្អូនមើលលេងលេងណាបាទឲ្យចំណាំស្គាល់អំពីរុក្ខជាតិបាទដើមអំពីដើមមីងមៀងណាបងប្អូនបាទអញ្ចឹងវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងទេបាទអរគុណច្រើនបើសិនជាបងប្អូនអឺអត់ស្គាល់បងប្អូនអាចឆាតសួរខ្ញុំបានបាទអរគុណ។